บ่าอะเลจะบีกระซุงกาพิชิตพิรอนบําพลองบาลังเลทากุចេញមកស្កាត់បាទដោយអ៊ំវិចិត្រអ៊ំវិចិត្រជំនាញក្នុងបាទការចេញមកប្រត្រង់នេះយ៉ាងណាដែរពាំងជំនឿភូមិសុខសាន់ណាឈួតសិនទៀងបែទាញមួយអើយត្រង់នេះពីក្រោយបាទទទួលបានបាល់ពីនៃពេណាល់ទីទៅហើយបាទថាគូយ៉ាណាជីដាតេលូកពីក្រោយឈួតសិនទៀងយើងមើលរូបភាពយឺតយឺតយ៉ាងណាដែរបាទមាញ់មិញនេះបាទសិនទៀងបាទទាញមួយយ៉ាងណាជីដាតេលូកទៅបាទអត់មានប៉ះបាល់ទេបាទការលូកនេះបំណងឲ្យចំបាល់ប៉ុន្តែទាត់បាល់មួយគ្រាប់នេះដប់ដេវីតអូហយទាត់ខុសគោលដៅតែម្ដងឱកាសនាំមុខរបស់អគិសនីកម្ពុជាអូយបាទមិនគួរទេបាទទាត់មិនចំគោលដៅតែម្ដងបាទមិនមែនការសង្គ្រោះដោយអ្នកចាំទីនោះទេដេវីតបាទប្រើបច្ចេកទេសបែបណាបាញ់មិញអូយចោកពីក្រោយលើកជើងឆ្វេងតែតមួយចូលប៊ីសាន់ចោចបាទស្រាស្រាស្ទើរតែមិនដឹងថាបាល់នេះចូលទីបាទការលើករបស់រឿមចាន់រឿនជើងឆ្វេងមិញមិញបាទរបស់យើងលើកមកស្រាលស្រាលបាទផុតមួយផុតពីរតែអត់ផុតទី3ទេបាទតែតបញ្ចូលទីដោយប៊ីសាន់ចោចមិសាឲ្យដាក់សម្ពាធដោយOB OB ឈ្មោះយកបាល់បានត្រង់នេះ OB ទាញផុត30សេគុណរ៉ា OB ហុយយ៉ាងណាឲ្យត្រង់ចំណុចនេះបាទគឺចូលទៅច្រានពេញតំបងបាទប៉ុន្តែការស្កាត់របស់រីភីរុនត្រង់នេះអត់តែឲ្យបាល់ចូលទេយ៉ាងណាអញ្ញាកណ្ដាលផ្ដាល់បាល់ប្រមានការអន់សុពន្ធចិត្តទេព្រោះគឺជាក្រុមបាទឥឡូវនេះ B សាន់ចោទី51អូបុនឡងត្រង់ចំណុចនេះបាទបាទដំបងទាត់បញ្ចូលទីអូយបាទសុខគុណតារាទទួលយកបានទេនេះគឺការប្រកួតដ៏គួរឲ្យចងចាំមួយរបស់រូបគេបាទយើងមើលរូបភាពយឺតជាថ្មីម្ដងទៀតបាទទាត់បញ្ចូលទីភីរុនទៅអត់តាន់ទេបាទ